ស្រីតែម្ដងល្បីលើសិល្បៈមួយប្រើមាសនេះដែរបង្ហាញផ្ទះវិឡាឡានទំនើបយ៉ាងរំភើយផងដែរបច្ចុប្បន្នពីបង្ហាញវត្តមានចូលរួមប្រឡងនៅក្នុងកម្មវិធីកម្រិតពិភពលោកកម្ពុជាអាយដលរដូវកាលទី4មកហើយមានន័យថាហាក់កាន់តែឡើងកូតមានឈ្មោះបោះសម្លេងនិងទទួលបានទីផ្សារការងារដ៏មមាញឹកនៅក្នុងវិស័យសិល្បៈចម្រៀងមួយនេះ បាក់កាត់មកដល់ពេលនេះផងដែរមានរយៈពេលទៅតែកន្លះឆ្នាំប៉ុណ្ណោះមាននីតាបានប្រឡូកក្នុងវិស័យសិល្បៈយ៉ាងពេញទំហឹងបន្ទាប់ពីចប់ការប្រឡងកម្មវិធីខេមបូឌៀនអាយដលរដូវកាលទី4ដែលនាងហាក់ឡើងកូតខ្លាំងក្តោបបានប្រជាប្រិយភាពជាច្រើនក្រាស់ក្រែលពីមហាជនចំណែកឯជីវភាពរស់នៅក្នុងជីវិតហាយសូមិនធម្មតាដែរ បច្ចុប្បន្នថ្មីថ្មីនេះមានន័យថាកម្បានធ្វើឲ្យមហាជនបើកភ្នែកធំធំក្រោយពីឃើញស្រីស្រស់រងនេះបង្ហាញផ្ទះវិឡាដ៏ធំសឹងស្កាយព្រមទាំងឡានទំនើបចតនៅមុខផ្ទះបាទស្ដាយពីការខិតខំប្រឹងប្រែងរបស់នាងរហូតអាចទទួលបានជោគជ័យមានផ្ទះមានលុយមានឡានដែលខ្លួនឯងប៉ុន្តែជារឿងថាពិតជាមិនធម្មតាបងប្អូនបាទបាទបន្តពីមានការប្រឡងចប់ ក៏ឡើងកូតគឺបាទមានផ្ទះវិឡាមានឡានទំនើបជិះតែធ្វើឲ្យមហាជននឹកឃើញហើយមានការសែឡាចខមមិនប្រុងប្រៀបតែម្ដងបាទហើយចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណសូមជម្រាបលា